ព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះជាលើកដំបូងក្នុងរយៈពេល60ឆ្នាំបានបញ្ចប់ទៅកាលពីពាក់កណ្ដាលខែឧសភាកម្ពុជាបានធ្វើឲ្យបណ្ដាប្រទេផ្សេងៗនៅលើពិភពលោកកាន់តែចាប់អារម្មណ៍មកលើកម្ពុជាថែមមួយកម្រិតទៀតដោយសារកម្ពុជាបានឈរក្នុងលំដាប់ទី4ដែលបានដណ្ដើមបានមេដាយមាសចំនួន81និងលំដាប់ទី3ដែលបានដណ្ដើមមេដាយចំនួន208លើកពីនេះកីឡាករនីបូស្នាងដែលបានចូលរួមការប្រ
ាំងចម្ងាយ 5,000 ម៉ែត្រក្នុងព្រឹត្តិការណ៍នោះត្រូវបានពិភពលោកស្ញប់ស្ញែងចំពោះភាពតស៊ូអត់ធ្មត់មិនព្រមបោះបង់ការប្រកួតរបស់កីឡាករនីរូបនេះទោះជាមិនបានទទួលជោគជ័យខណៈពេលនាងជាកីឡាករនីចុងក្រោយគេដែលបានចំណាយពេលយូរជាងគេដើម្បីរត់គ្រប់ជុំក្រោមភ្លៀងធ្លាក់ដ៏ជោគជាំនៅក្នុងបទសម្ភាសន៍ជាមួយអ្នកស្រីធីដាវីននៃ VOA កីឡាករនីវ័យ20ឆ្នាំរូបនេះបានចាត់ទុកការមិនទទួលបានជោគជ័យលើកនេះជាមេរៀនជំរុញឲ្យមានការប្រាជ្ញាចិត្តហ្វឹកហាត់ឲ្យកាន់តែខ្លាំងឡើងដើម្បីដណ្ដើមបានជោគជ័យនៅក្នុងការប្រកួតនាពេលអនាគតសូមអរលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះទាំងស្រុងដូចតទៅសូមជម្រាបសួរបងសំណាងចា៎ចា៎ជម្រាបសួរកាលពីនៅក្នុងព្រឹត្តិការណ៍ SEA Games លើកទី32ដែលទើបតែបញ្ចប់ថ្មីៗនេះសំណាងបានចូលរួមប្រកួតរត់ចម្ងាយ 5,000 ម៉ែត្រដែលមានអ្នកចូលរួម11នាក់ពេលនោះសំណាងមិនបានទទួលជោគជ័យនោះទេក៏ប៉ុន្តែនៅក្នុងខណៈពេលនោះមានភ្លៀងធ្លាក់យ៉ាងណាក៏ដោយក៏សំណាងនៅតែបន្តរត់រហូតដល់គ្រប់ចម្ងាយតែនៅក្នុងពេលនោះមានកត្តាអ្វីដែលជំរុញឲ្យសំណាងនៅតែបន្តរត់បែបនេះទៀតចា៎វិញតែនៅជំរុញបងអូនមិនបោះបង់ទូដឹងថាខ្លួនឯងមិនទូបានជោគជ័យក៏នៅតែខំប្រឹងទីមួយគឺបងអូនជាកីឡាករនីណាទៅកម្ពុជាចឹងបងអូនមានភារកិច្ចដើម្បីប្រកួតដើម្បីប្រទេសកម្ពុជាទូដឹងលទ្ធផលខ្លួនឯងចាញ់ក៏នៅតែទៅមុខដែរដើម្បីពួកគាត់ហើយទីទីដែលថាតែមានអ្នកគ្រប់គ្រងនៅទីនោះផ្ទាល់គាត់លើកទឹកចិត្តទូដឹងថាបងអូនមិនបានទូបានជោគជ័យដោយក៏គាត់លើកទឹកចិត្តគាំទ្របងអូនទាំងជនជាតិបរទេសនិងជាជនកម្ពុជាយើងអញ្ចឹងធ្វើឲ្យខ្ញុំមានកម្លាំងចិត្តនិងទឹកចិត្តខ្ញុំទូដឹងថាខ្លួនឯងចាញ់ក៏នៅទៅមុខដែរបងចាហើយទី3ដើម្បីឈ្នះខ្លួនឯងផងដែរបងព្រោះយើងមិនបានលទ្ធផលល្អក៏យើងបានឈ្នះខ្លួនឯងថាយើងបានមកដល់ទីនិងដូចគេដែរបងចាសំណាងការចូលរួមប្រកួត SEA Games លើកនេះតើបានផ្ដល់បទពិសោធន៍អ្វីខ្លះដល់សំណាងដែរទៅចាជាសម្រាប់ការផ្ដល់បទសោតសម្រាប់ខ្ញុំគឺវាផ្ដល់បទសោតច្រើនបងគឺជាលើកទី1ដែលខ្ញុំលេងក្នុងព្រឹត្តិការណ៍នឹងទី1វាធ្វើឲ្យខ្ញុំដឹងពីសមត្ថភាពនៃគូប្រកួតរបស់ខ្ញុំហើយនឹងធ្វើឲ្យខ្ញុំយល់ដឹងច្រើនក្នុងការប្រកួតដឹងពីកម្លាំងនៃដៃគូប្រកួតរបស់ខ្ញុំគឺដឹងថាពួកខ្លាំងកម្រិតណាហើយយើងត្រូវបន្តខំប្រឹងសមត្ថភាពយើងបែបមួយទៀតឲ្យលើសពួកគាត់ដើម្បីទួបាន JDP បងហើយក៏ជាបទពិសោធន៍ដែលខ្ញុំរៀនពីវាផងដែរនៅក្នុងការប្រកួតគឺដូចជាខំប្រឹងទោះជាដឹងថាយើងមិនទទួលបានជោគជ័យប៉ុន្តែយើងនៅខំប្រឹងបងកម្រិតខ្លាំងរបស់ដៃគូគោលរបស់ខ្ញុំគឺពួកគាត់ថាជាយូរហើយពួកគាត់មានកាយសម្បទាល្អជាងរូបខ្ញុំព្រោះខ្ញុំមានកាយសម្បទានៅចាញ់ពួកគាត់ដល់ហើយហើយការមកហាត់គឺខ្ញុំនៅចាញ់ពួកគាត់ពួកគាត់ដូចជាហាត់យូរឆ្នាំហើយគាត់ហាត់កម្មវិធីល្អនិងខ្លាំងមកការមកហាត់គេក៏ល្អហើយការញ៉ាំក៏គេមានការញ៉ាំល្អនិងសម្រាប់គ្រប់គ្រាន់ហើយកាយសម្បទាគេគឺល្អជាងខ្ញុំមកហើយបើសម្រាប់ខ្ញុំគឺអាចនិយាយបានថាយើងនៅកម្រិត50ទៅ 60% ហើយយើងរៀងសាច់ដុំមិនទៅជាបានដូចគេបងចា៎នៅរយៈពេល2ឆ្នាំទៀតការប្រកួត SEA Games លើកទី33នឹងត្រូវប្រព្រឹត្តនៅក្នុងប្រទេសថៃតើសំណាងសម្លឹងឃើញដូចម្ដេចដែរសម្រាប់ការចូលរួមប្រកួតនៅពេលខាងមុខនោះចា៎ចាំបងសម្រាប់ប្រកាសនៅខាងមុខនៅប្រទេសថៃគឺបងអូនសំឡងឃើញថាបងអូននឹងខិតខំប្រឹងឲ្យល្អជាងនឹងបងព្រោះនៅស្រុកខ្មែរបងអូនធ្វើមិនស្អីបានល្អតែប្រកាសតទៅមុខបងអូននឹងខំប្រឹងឲ្យល្អជាងនឹងបងសម្រាប់ការបច្ញាចិត្តរបស់ខ្ញុំគឺខ្ញុំនឹងខំប្រឹងទោះជាឥឡូវខ្ញុំកំពុងតែរវល់ក្នុងការសិក្សាផងដែរប៉ុន្តែខ្ញុំនឹងបច្ញាចិត្តឲ្យខំប្រឹងអស់ពីសមត្ថភាពដើម្បីយកជ័យលេខភីជូនប្រទេសជាបងនៅប្រកាសនៅជាថៃបងចាប់ពីពេលនេះទៅរហូតដល់2ឆ្នាំទៀតតើសំណាងមានគម្រោងឬក៏ផែនការក្នុងការវឹកហាត់ដូចម្ដេចដែរដើម្បីពង្រឹងសមត្ថភាពនឹងបន្ថែមទៀតសម្រាប់ការប្រកួត SEA Games លើកក្រោយនេះចា
សម្រាប់ការវឹកហាត់របស់ខ្ញុំទៅទៅមុខទៀតគឺខ្ញុំវឹកហាត់យកចិត្តទុកដាក់ខ្លាំងជាងមុនទៅបងដើម្បីយើងទទួលបានលទ្ធផលល្អនិងបានជ័យលាភីបងសម្រាប់ការវឹកហាត់គឺយើងត្រូវតែបន្ថែមពេលវឹកហាត់ច្រើនហើយនឹងបន្ថែមកម្មវិធីច្រើនងយើងអាចបន្ថែមម៉ោងដូចជាក្នុងមួយពេល2ម៉ោងបងហើយកម្មវិធីវឹកហាត់ក៏យើងត្រូវតែដាក់កម្រិតលើខ្លួនឯងឲ្យខ្លាំងជាងមុនដែរបងតាមជាគីឡូក្នុងមួយទឹកអូនអត់តាន់កំណត់ច្បាស់តែបើក្នុងមួយថ្ងៃអាចរត់20គីឡូជាងទៅជា70-30គីឡូបងពួកអីយើងលេងខ្លួនឆ្ងាយហើយសម្រាប់កម្មវិធីគឺយើងចង់ច្រើននឹងធ្វើលំហាត់ហើយនឹងបុកបឿនច្រើនបងក្នុងមួយថ្ងៃយើងហាត់4ម៉ោងបង4ម៉ោងទៅ5ម៉ោងហើយបើក្នុងកម្មវិធីយើងអាចជារត់ក្នុងពេល10គីឡូជាងពីពេលអាចជា20គីឡូជាងទៅ30គីឡូបងហើយនឹងយើងធ្វើលំហាត់ដើម្បីបន្ថែមម៉ាត់ហើយនឹងកាយសម្បទាផងដែរមែនដើម្បីធ្វើឲ្យខ្លួនឯងនឹងកាន់តែល្អប្រសើរសម្រាប់ការប្រកួតលើកក្រោយទៀតតើសំណាងគិតថាត្រូវមានការជួយជ្រោមជ្រែងលើផ្នែកអ្វីខ្លះដែរទៅចា៎សម្រាប់ការវឹកហាត់រត់ថ្ងៃមុខគឺត្រូវមានការជួយជ្រោមពីលោកគ្រូអ្នកគ្រូដែលគាត់នៅពីក្រោយបើមានលោកគ្រូអ្នកគ្រូគាត់ជួយជ្រោមនិងជំរុញពីលោកគ្រូឲ្យគាត់នឹងបង្ហាត់បង្រៀនយើងពីបច្ចេកទេសដូចជាការចូលកម្មវិធីការធ្វើលំហាត់តាក់ទងតែកម្មវិធីយើងនឹងកម្មវិធីចូលបឿននិងកម្មវិធីចូលណាត់ដើម្បីឲ្យយើងមានសុខកាន់ខ្លាំងបងអាចនិយាយបានថាកម្រិត 50% ទៅ 60% នៃការជំរុញពីគាត់និងការបង្វឹករបស់គាត់មកលើយើងហើយអាចនិយាយថា 40% ឬ 50% ទៀតលើខ្លួនយើងត្រូវខំប្រឹងដើម្បីទទួលបានផលិតផលល្អបងនៅក្នុងពេលវឹកហាត់ទោះយើងលំបាកមកក៏យើងត្រូវតែព្យាយាមហើយនឹងខំប្រឹងស្ដាប់តាមគាត់ទោះជាដឹងថាវាហត់ប៉ុន្តែយើងត្រូវស៊ូដើម្បីទទួលបានផលិតផលល្អអាចនិយាយបានថាមានលោកគ្រូអ្នកគ្រូគាត់នៅចាំជួយយើងពីក្រោយប្រហែលជា50ទៅ60%ហើយនឹងចំណាយមួយទៀតគឺលើខ្លួនយើងដែលយើងត្រូវខិតខំប្រឹងប្រែងដើម្បីទទួលបានលទ្ធផលល្អនិងជ័យលាភជូនជាតិផងដែរបងចំណាយនៃការបង្ហាត់ក៏មានទៅលើការញ៉ាំនិងសម្រាកផងដែរបងដូចជាថាញ៉ាំកាអីក៏លោកគ្រូអ្នកគ្រូគាត់បានណែនាំថាយើងត្រូវតែខំប្រឹងញ៉ាំឲ្យបានគ្រប់គ្រាន់នៅអ្វីដែលជាលបងដែលត្រូវតាមស្តង់ដារយើងបង្ហាត់នឹងកីឡាហើយក៏អង្គរឬក៏ការសម្រាកក៏ដូចគ្នាក៏គាត់បានបញ្ជូនណែនាំគាត់ប្រាប់មកខ្ញុំថាយើងត្រូវខំប្រឹងសម្រាកនិងខំប្រឹងបង្ហាត់ទៅតាមចិត្តទេសនិងឧបករណ៍ណាដែលត្រូវស្តង់ដារយើងផងដែរបងរហូតមកដល់ពេលនេះសម្រាប់ការវឹកហាត់របស់សំណាងតើអ្វីខ្លះដែលជាឧបសគ្គនៅក្នុងការវឹកហាត់នោះចា៎ឧបសគ្គនៅក្នុងការវឹកហាត់គឺវាមានតិចតួចដែរបងគឺការដែលទីទៀតបងអូនត្រូវចូលរៀនស្គាល់តហើយអញ្ចឹងទៅវាអាចប៉ះពាល់នៅពេលវេលាយើងសិក្សានិងវឹកហាត់ហងទីមួយគឺយើងរៀនក៏វាប៉ះពាល់មួយម៉ោងវឹកហាត់បងតែវាអត់អីខ្ញុំអាចគ្រូបានបងប៉ុន្តែបាក់ហឹងយើងខ្លាំងទៅតិចបងមុនការប្រកួតស៊ីហ្គេមខាងមុខម្ដងនឹងតាសំណាងមានកម្រងចូលរួមប្រកួតនៅក្នុងកម្មវិធីផ្សេងៗទៀតដែរឬទេចា៎សម្រាប់ចូលរួមប្រកួតកម្មវិធីផ្សេងៗទៀតគឺប្អូនមានការត្រៀមហើយបងប៉ុន្តែប្រតិការអ្វីប្អូនអត់ស្មានដែរតែប្អូននៅតែវឹកហាត់ត្រៀមប្រកួតប្រចាំខាងមុខដើម្បីដកស្ងថាឥឡូវយើងឡើងដល់កម្រិតណាយើងខ្លាំងដល់កម្រិតណាផងដែរបងអញនិយាយបានថាអានឹងក៏ជាការតេស្តប្រកួតមួយដែរតេស្តដឹងថាឥឡូវយើងហាត់ឡើងដល់កម្រិតណាយើងខ្លាំងដល់កម្រិតណាបងព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ដែលប្រទេសកម្ពុជាជាម្ចាស់ផ្ទះនេះទើបតែបានបញ្ចប់ទៅថ្មីៗនេះហេតុដូច្នេះតើសំណាងត្រៀមខ្លួនដើម្បីធ្វើការវឹកហាត់នៅពេលណាដែរទៅចា៎ចាំបងថ្ងៃបងអូនអត់ទាន់ឈប់ទេបងអូននៅវឹកហាត់រាល់ថ្ងៃបងបងអូននៅតែវឹកហាត់បន្តបងអត់សម្រាកទេខាងឆាក់ពួនគាត់បានឲ្យកីឡាករគាត់ទៅសម្រាកនៅតាមផ្ទះរៀងៗខ្លួនបងហើយប៉ុន្តែកីឡាករយើងក៏នៅតែវឹកហាត់ខ្លួនឯងនៅតាមផ្ទះផងដែរបងតាមការហាត់នៅផ្ទះគឺពួកគាត់ទៅតាមវិញ្ញាសាដូចវិញ្ញាសាបងអូនគឺរត់ចឹងទៅចំណាយពេលវេលារត់មួយម៉ោងទៅមួយម៉ោងឡានបើយើងរក្សាអំណត់យើងនៅដដែលនឹងកម្លាំងដែលយើងវឹកហាត់ពីមុននៅដដែលផងដែរមកដល់ពេលនេះសំណាងបានធ្វើការវឹកហាត់ខ្លួនឯងនៅផ្ទះជាបណ្ដើតើការវឹកហាត់នោះសំណាងបានជួបការលំបាកឬក៏ឧបសគ្គអ្វីខ្លះដែរទៅចា៎
vật hát nơi ta cư dương ban rốt hơi nâng vô lòng hát tích tùy bóng bờ dương vật hát nơi tì liên dương nguyên ốc co nâng ni nâng tì liên xong đà trong trời bóng vật hát nơi ta cư dương trời chân đất ra tè đạm bầy rốt nhưng nơi ta cư xem vật hát nơi tì viê đại chi xu chú ba bà rốt bờ bê bìa xin lạc vật hát cư dương ách ở chú điệp mà bê bê đạm bầy tâm tay viê có nên bạn hát được tuổi trở lên trở ra cho phát đi ảnh lên cả bác bộ ai đang muốn. Cha nên nhóm xóm ở con bộ xâm náng đã bàn và đọc cách xâm phía này. Nên nhóm xóm chùm rịp lìa. Cha con xóm chùm rịp lìa. Lúc này nên tập tế bàn sẽ đập bọt xâm phía VOA chỉ mùi kết lạc cả này bộ xâm náng. Ông bì cả mân bàn chục chây lực này chỉ bọt bí sát xâm rạp vực hát bằng thay một đồng bầy chục chây lực rồi. Lúc này nên ai sẽ đập bọt xâm phía này làm vực bán nơi lơ kê hạ tầm bộ rộng bà VOA.com.vanews.com.